សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះ Homemade Food បាននាំយកនៅមុខម្ហូបដ៏សាមញ្ញវាបាយត្រូវហើយគឺឆាបង្កងជាមួយនឹងពងទាប្រៃដូច្នេះដើម្បីកុំឲ្យទន្ទឹងរង់ចាំយូរសូមទស្សនាពីរបៀបធ្វើទាំងអស់គ្នាដូចជាដំបូងនាងខ្ញុំមានបង្កងប្រហែលជា1គីឡូពងទាប្រៃចំនួន3គ្រាប់ស្លឹកខ្ទឹមចិញ្ច្រាំក្រហមសនិងម្ទេសបន្តិចបន្តួចជាដំបូងនាងខ្ញុំធ្វើការដំខ្ទឹមសបន្ទាប់ពីធ្វើការដំខ្ទឹមសរួចហើយគឺនាងខ្ញុំប្រើខ្ទឹមសចំនួនតែ3មើមទេហើយយើងធ្វើការបកសំបកនិងបកខ្ទឹមឲ្យស្អាតបន្ទាប់មកគឺយើងបន្ថែមជាមួយនឹងខ្ទឹមក្រហមនិងធ្វើការចិតស្ដើងនាងខ្ញុំធ្វើការចិតស្ដើងបែបនេះរួចហើយនាងខ្ញុំនឹងធ្វើការចិញ្ច្រាំហើយបន្ទាប់មកគឺនាងខ្ញុំដាក់ជាមួយនឹងម្ទេសដោយសារតែនាងខ្ញុំអត់សូវចូលចិត្តហឹរអញ្ចឹងម្ទេសគឺនាងខ្ញុំដាក់ចំនួន1គ្រាប់បន្ទាប់ពីនោះមកគឺនាងខ្ញុំធ្វើការចិញ្ច្រាំចូលគ្នាឲ្យរាងម៉ដ្ឋដូចទៅនៅក្នុងវីដេអូដែលនាងខ្ញុំបានបង្ហាញនេះអញ្ចឹងបន្ទាប់ពីនោះហើយនាងខ្ញុំដុសខ្ទឹមដែលបានចិញ្ច្រាំនោះទុកចូលក្នុងកូនចានទុកមួយឡែកសិនបន្ទាប់មកទៀតនាងខ្ញុំធ្វើការហាន់ស្លឹកខ្ទឹមបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តអាចដាក់ចំនួនប្រហែលនាងខ្ញុំក៏បានឬច្រើនជាងនេះបន្តិចក៏បានដែរហើយបន្ទាប់មកទៀតនាងខ្ញុំធ្វើការយកខ្ទឹមដាក់ទុកមួយឡែកសិនចំពោះពងទាប្រៃគឺយើងយកតែផ្នែកពងពណ៌ក្រហមតែប៉ុណ្ណោះបងប្អូនអាចចិញ្ច្រាំក៏បានដែរចិញ្ច្រាំឲ្យរាងម៉ដ្ឋឬមួយក៏បុកសម្រាប់នាងខ្ញុំធ្វើដូចរបៀបនាងខ្ញុំនេះរាងស្អិតបន្តិចហើយនឹងក្រម៉ដ្ឋតែសម្រាប់បងប្អូនអាចដំជាមួយនឹងជ្រុញឲ្យតំប៉ែតហើយបងប្អូនធ្វើការចិញ្ច្រាំបន្តិចឲ្យវាម៉ដ្ឋបន្ទាប់ពីនោះរួចហើយគឺនាងខ្ញុំបានដាក់ខ្ទះនិងប្រេងឆាឲ្យក្តៅរួចនាងខ្ញុំក៏ដាក់ខ្ទឹមសខ្ទឹមក្រហមដែលបានចិញ្ច្រាំនោះចូលនឹងធ្វើការបំពងខ្ទឹមជាមួយនឹងម្ទេសនេះឲ្យមានក្លិនឈ្ងុយបន្ទាប់ពីបានរៀងពងក្រពើបន្តិចហើយគឺនាងខ្ញុំបន្ថែមជាមួយនឹងបង្កងដែលយើងបានលាងសម្អាតស្អាតរួចយើងធ្វើការឆាលីងរហូតដល់បង្កងនោះរាងឆ្អិនមើលទៅតែរាងក្រហមបន្តិចទើបយើងបន្ថែមគ្រឿងដែលយើងត្រៀមទុកនោះដាក់បញ្ចូលឥឡូវនេះឃើញថាបង្កងរបស់យើងបានឆ្អិនហើយបន្ទាប់មកនាងខ្ញុំក៏បន្ថែមជាមួយនឹងពងទាប្រៃដែលយើងគៀបវាឲ្យម៉ដ្ឋដោយសារតែរាងស្ងួតបន្តិចនាងខ្ញុំក៏បន្ថែមជាមួយនឹងទឹកដើម្បីកូរជាមួយពងទាប្រៃឲ្យរាងបែកដោយសារតែពងទាប្រៃដែលខ្ញុំបានកិននោះវារាងនៅដុំបន្ទាប់មកគឺនាងខ្ញុំបានបន្ថែមជាមួយនឹងម្សៅស៊ុបស្ករទឹកត្រីប្រេងខ្យងបងប្អូនអាចលៃតាមចំណង់ចំណូលចិត្តដែលបងប្អូនចូលចិត្តបានចំពោះគ្រឿងផ្សំបងប្អូនអាចដាក់តាមរសជាតិដែលបងប្អូនត្រូវការហើយបន្ទាប់ពីយើងឆារាងឆ្អិនបានឃើញថាពងទាប្រៃជាមួយនឹងបង្កងរបស់យើងចូលជាតិគ្នាហើយបងប្អូនបន្ថែមជាមួយនឹងស្លឹកខ្ទឹមប៉ុន្តែគឺយើងត្រូវដាក់គល់ស្លឹកខ្ទឹមចូលសិនហើយយើងច្របល់ចូលគ្នាបានឆ្អិនបន្តិចទៅហើយយើងបន្ថែមជាមួយនឹងស្លឹកខ្ទឹមតាមក្រោយឥឡូវនេះឃើញថាបង្កងឆាជាមួយនឹងពងទាប្រៃរបស់យើងបានឆ្អិនរួចរាល់ហើយ
ដូច្នេះបងប្អូនកុំភ្លេចសាកល្បងធ្វើតាមទាំងអស់គ្នាណា